بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله ថ្ងៃនេះយើងចូលដល់ចម្ពោះថ្មីមួយផ្សេងទៀតនោះគឺចម្ពោះស្ដីអំពីការលើកដំកើងញាតសន្តានរបស់រ៉ាស៊ូលុលឡោះនឹងការអធិប្បាយអំពីលក្ខណៈពិសេសរបស់ពួកគេអញ្ចឹងយើងដល់ចម្ពោះថ្មីនេះហើយយើងចូលដល់ហាឌីសទី346 عن زيد بن حيان قال انطلقت انا وحسين بن صبره صبره وعمر بن مسلم الى زيد بن ارقم رضي الله عنه فلما جلسنا اليه قال له حسين لقد لقيت يا زيد خيرا كثيرا رأيت رسول الله صلى الله عليه وسلم وسمعت حديثه وغزوت معه وصليت خلفه إلى آخر الحديث وحديث نوين رواه مسلم جمعنا كان حديث ني أمبي زيد بن حيان قد بان جيتها إن طلقت أنا وحسين بن سمرة كنيوم جمعنا حسين بن سمرة حينن جمعي عمرو بن مسلم ទៅជួប Zaid bin Arqam ចង់និយាយថាពួកគាត់ទាំង3នាក់ហ្នឹងគឺជាតាប៊ីអ៊ីនទាំងអស់គ្នាទៅជួប Sahabat ម្នាក់ឈ្មោះ Zaid bin Arqam តាប៊ីអ៊ីនគឺអ្នកដែលតន់ Sahabat តែមិនតន់ Nabi Sallallahu Alaihi Wasallam នោះទេហ្នឹងគេហៅថាប៊ីអ៊ីនអញ្ចឹងពួកគាត់ទាំងអស់គ្នាហ្នឹងទាំង3នាក់ហ្នឹងមាន Zaid bin Hayyan 1ហើយមាន Hussein bin Samurah Sabrah 2ហើយនិង Amr bin Muslim 3ទាំង3នាក់ហ្នឹងទៅជួបZaid bin Arqam Zaid bin Arqam នេះគឺជាសាហាបតរបស់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំ فلما جلسنا إليه قال له حسين នៅពេលណាដែលពួកយើងបានអង្គុយជាមួយគាត់ចង់និយាយថាគាត់ទាំង3នាក់នោះទៅជួប Zaid ហើយក៏បានអង្គុយជាមួយ Zaid នឹងទៅទៀតហើយ Hussein ក៏និយាយអញ្ចេះ لقد لقيت يا Zaid خيرا كثيرا Zaid អ្នកបានពិតជាបានជួបប្រទះនៅប្រការល្អល្អជាច្រើនណាកញ្ញាប្រាប់ Zaid ណារ៉ៃតរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសឡាំលោកបានឃើញរ៉ាស៊ូលឡោះវ៉ាសមីអតាហាឌីសាហើយលោកក៏បានស្ដាប់ឮសម្ដីរបស់នប៊ីផងដែរវ៉ាកាហ្សោតាមអាហៃក៏លោកបានចូលរួមធ្វើសង្គ្រាមជាមួយនឹងនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំផងវ៉ាសឡៃតខលហ្វាហៃក៏លោកបានធ្លាប់បានសម្បះយ៉ាងក្រោយគាត់ទៅទៀតចង់និយាយថាសហម្នាក់ឈ្មោះ Hussein ហ្នឹងបានរៀបរាប់ប្រាប់ Zaid ថា Zaid បានចេះមួយចេះពីរនៅជាមួយនឹងនប៊ី Sallallahu Alaihi Wasallam ដែលថា Zaid ជាសាហាបា لقد لقيت يا Zaid خيرا كثيرا ប្រកាសណាស់អ្នកពិតជាទទួលបាននៅផលល្អជាច្រើន Hadith na ya Zaid ma sami'ta min Rasulillah អញ្ចឹង Hussein ហ្នឹងក៏សំណូមពរឲ្យ Zaidនិយាយប្រាប់គាត់នៅអ្វីដែល Zaid នឹងបានលើពីនប៊ី Sallallahu Alaihi Wasallam មកព្រោះគាត់ចង់ដឹងថានប៊ីនិយាយអ្វីខ្លះឲ្យ Zaid នេះនិយាយប្រាប់ថានប៊ីនិយាយមួយចេះពីរប្រាប់គាត់ قال يا ابن اخي ណៃក្មួយក្មួយប្រុសប៉ុន្តែក្មួយប្រុសនោះនៅក្នុងសាសនាអ៊ីស្លាមណាមិនមែនជាមួយរបស់គាត់ពិតប្រាកដនោះទេបកកើតនោះទេ Wallahi laqad kaburat sinni សំស្បត់នឹងអល់ឡោះអាយុរបស់ខ្ញុំក៏ច្រើនទៅហើយវ៉ាកូឌូម៉ាអាហ្ឌីហើយក៏រឿងនឹងវាយូរយារណាស់ទៅហើយដែរចឹងនិយាយថាពីនប៊ីរហូតមកដល់គាត់ឯណេះហើយរហូតមកដល់ពួកគាត់ដែលជាអ្នកតាប៊ីអ៊ីនតាន់សាហាបាត់មិនតាន់នប៊ីនេះណារឿងនឹងវាវែងឆ្ងាយវាយូរទៅហើយដែរចង់និយាយថាមានរយៈពេលយូរ
វណស៊ីទូបាដលឡាឌីគុនតូអ៊ីមិនរ៉ាស៊ូលីឡាហើយខ្ញុំក៏បានភ្លេចភ្លាំងហើយខ្ញុំក៏មានការភ្លេចភ្លាំងខ្លះខ្លះនៅអ្វីដែលខ្ញុំបានចងចាំពីនាវីសស្រាមមកដោយសារអីដោយសារតែវាមានរយៈពេលយូរណាវាច្រើនទៅហើយហើយក៏អកតដែលជាសាបត្តនាប៊ីឈ្មោះសេតនេះក៏មានវ័យចំណាស់ទៅទៀតអញ្ចឹងអាចថាគាត់មានការភ្លេចភ្លាំងខ្លះខ្លះពីនាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមមក فَمَا حَدَّثْتُكُمْ فَقَبُلُوا ហើយអ្វីដែលខ្ញុំនិយាយប្រាប់ពួកអ្នកចូលពួកអ្នកទទួលយកចុះ وَمَا لَا فَلَا تُكَلِّفُونِي តែអ្វីដែលខ្ញុំមិនអាចប្រាប់ពួកអ្នកបានទេពួកអ្នកកុំបង្ខំខ្ញុំអ្នកដឹងថាអីដឹងថាតែគាត់ចូលវ័យចំណាស់គាត់មានការភ្លេចភ្លាំងខ្លះខ្លះទៅហើយសូមមកលបន្តមកអកតបាននិយាយចេះកមករ៉ាស៊ូលឡោះមានន័យថាសេតបានប្រាប់អញ្ចឹងណាថារ៉ាស៊ូលឡោះសាមបានក្រោកឈរនៅថ្ងៃមួយដើម្បីថ្លែងសន្ទរកថានៅចំពោះមុខពួកយើងប៊ីម៉ាអិនយូដាហ៊ូម៉ាន់បៃណាមក្កាតាវលមឌីណានៅតំបន់មួយនៅចិត្តទឹកដែលគេឲ្យឈ្មោះថាហ៊ូម៉ាន់តំបន់ហ្នឹងក្នុងចន្លោះមក្កាទៅមឌីណាសហមីដល់ឡោះវ៉ាស្នាអាឡៃកតបានសរសើរអល់ឡោះស៊ូបហានាហ៊ូវ៉ាតាឡាវ៉ាអាដវ៉ាតាកាហៃកតបានរំលឹកនឹងផ្ដោតដំបូលមានជាច្រើនសូមមកកតបន្តមកលោកមានប្រសាសន៍ថាមានថានាប៊ីមានប្រសាសន៍ថាអញ្ចេះនេះសេតប្រាប់ពួកគាត់ទាំងអស់គ្នាដែលមកជួបគាត់នឹងហើយសំឡងពួកឲ្យគាត់និយាយប្រាប់អ្វីដែលនាប៊ីនិយាយនេះណាឥឡូវកតប្រាប់ថានាប៊ីនិយាយអញ្ចេះសូមមកកតអម៉ាបាទមានហើយក្រោយពីនោះអឡាអាយូហានាសអោមនុស្សលោកទាំងឡាយفإنما أنا بشر يوشك أن يأتي رسول ربي فأجيب ពិតប្រាកដណាស់ខ្ញុំនេះក៏ជាមនុស្សហៀបនឹងទទួលនៅសាពីម្ចាស់របស់ខ្ញុំហៀបនឹងទទួលអ្នកបំរើពីម្ចាស់របស់ខ្ញុំចង់និយាយថាអញ្ចេះចង់និយាយថាណាប៊ីមូហាម៉ាត់ sallallahu alaihi wasallam រៀបនឹងទទួលម៉ាឡេកលម៉ូតដែលមកដកញាវាគាត់ទៅហើយចង់និយាយថាគាត់ចិត្តស្លាប់ហើយអត្ថន័យរបស់វាគឺអញ្ចឹងឯងវ៉ាអានាតារូគូហ្វីគុំសាក់កលែនហើយខ្ញុំបន្សល់ទុកឲ្យពួកអ្នកនេះគឺកិច្ចការងារធំធំពីរនេះណាប៊ីប្រាប់ឲ្យសហបតដែលនៅតំបន់ចិត្តទឹកមួយនៅតំបន់ហ៊ូម៉ាន់នេះណាប៉ុន្តែនេះជាអ្វីដែលសហបត Z បានប្រាប់ទៅពួកគាត់ទាំងអស់គ្នាដែលសំណុំពរហ្នឹងអញ្ចឹងយើងវិលមកកន្លែងនេះវ៉ាអានាតារូគូហ្វីគុំសាក់កលែនហើយខ្ញុំបានបន្សល់ទុកឲ្យពួកអ្នកគឺកិច្ចការគ្នាធំធំពីរអវលូហូម៉ាគីតាបុលឡោះទី1គឺគីតាបរបស់អល់ឡោះគឺកូរអានហ្វីហ៊ីលហ៊ូដាវនូរនៅក្នុងគម្ពីរកូរអាននោះគឺមានពន្លឺនិងមានការចង្អុលបង្ហាញជាច្រើនហ្វាខូឌូប៊ីគីតាបិលឡោះវ៉ាស្តាំសាគូប៊ីប៊ីចូលពួកអ្នកទទួលយកគីតាបរបស់អល់ឡោះតាចោះឲ្យប្រកាន់ខ្ជាប់នឹងវាមានន័យថាអល់ឡោះអាឡាអានាប៊ីមូហាម៉ាត់ប្រើឲ្យសាហាបាត់នាប៊ីប្រើឲ្យយើងជាអ៊ុម៉ាត់របស់គាត់ណាប្រកាន់ខ្ជាប់នឹងអល់កូរអានហើយទទួលយកដល់អ្វីដែលមាននៅក្នុងអល់កូរអានវ៉ហសអាឡាគីតាប៊ីឡាហ៍វ៉ារកបហ្វីហើយជំរុញណានឹងលើកទឹកចិត្តឲ្យប្រកាន់ខ្ជាប់តាមអល់កូរអានស៊ុមម៉កលបន្តមកលោកមានប្រសាសន៍ថាវ៉អះលុបៃទីហើយក្រុមគ្រួសាររបស់ខ្ញុំអ៊ូហ្សាគីរូគុមុលឡោះហ្វីអះលីបៃទីអ៊ូហ្សាគីរូគុមុលឡោះហ្វីអះលីបៃទីខ្ញុំសូមរំលឹកពួកអ្នកអំពីគ្រួសាររបស់ខ្ញុំណាប៊ីសាមនិយាយពាក្យសម្ដែងនឹងពីរដងមានន័យថាម៉េចមានន័យថាត្រូវឲ្យតម្លៃលើកតម្កើងគ្រួសាររបស់នាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាមមិនត្រូវនិយាយអ្វីដែលប៉ះពាល់ដល់កិត្តិយសរបស់គ្រួសារនាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាមនោះទេ فقال له حسين ណាប៊ីនោះហ៊ូសែនដែលជាតាប៊ីអ៊ីនមកសួរហ្សៃណាណាហ៊ូសែនបាននិយាយថាអញ្ចេះ
វ៉ាម៉ាន់អះលុបៃទីយ៉ាហ្សេតតើនោះណាដែលជាក្រុមគ្រួសាររបស់គាត់ណាហ្សេតអឡៃសានីសាអ៊ូហ៊ុមមីនអះលុបៃទីតើភារយារបស់គាត់នឹងមិនមែនស្ថិតនៅក្នុងក្រុមគ្រួសាររបស់គាត់ទេឬនេះហូសេននិយាយទៅកាន់ហ្សេតអញ្ចឹងចង់និយាយថាភារយារបស់គាត់ក៏ជាគ្រួសាររបស់គាត់ដែរកលគាត់បានហ្សេតនេះបានតបទៅហូសេនវិញថាអញ្ចេះនិសាអ៊ូហ៊ុមមីនអះលុបៃទីភារយារបស់គាត់ទាំងអស់នោះក៏ស្ថិតនៅក្នុងចំណោមគ្រួសាររបស់គាត់ដែរវ៉ាឡាគិនអះលុបៃទីមិនហ៊ូរីមសាដាកាតូបាដាប៉ុន្តែសាច់ញាតិឬក៏ក្រុមគ្រួសាររបស់គាត់នោះគឺអ្នកដែលគេហាមឃាត់មិនឲ្យទទួលយកសតកោះបន្តពីគាត់ណាចង់និយាយថាហ្សាកាតក៏ពួកគាត់មិនអាចទទួលយកបានឯសតកោះក៏មិនអាចយកបានដែរអញ្ចឹងអ្នកទាំងអស់គ្នានឹងហើយគឺជាអ្នកដែលស្ថិតនៅក្នុងសាច់ញាតិរបស់នាប៊ីក្រុមគ្រួសាររបស់នាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំអញ្ចឹងមិនមែនត្រឹមតែភារយារបស់គាត់សល្លឡោះសាំតែម្នាក់ប៉ុណ្ណោះនោះទេអញ្ចឹងមានអ្នកផ្សេងតទៅទៀតដែលជាក្រុមគ្រួសាររបស់នាប៊ីដែលជាសាច់ញាតិសាច់ឈាមរបស់នាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំអញ្ចឹងយើងមើលថាតើអ្នកណាខ្លះដែលជាសាច់ញាតិសាច់ឈាមរបស់នាប៊ីដែលជាគ្រួសាររបស់នាប៊ីដែលបញ្ជាក់នៅក្នុងហាឌីសនេះណាយើងមើលតទៅទៀតកលបមិនហុំដល់ពេលហ្នឹងហូសេនបានសួរហ្សេទៀតថាតើចុះអ្នកណាទៀតមានអ្នកណាគេដែលជាក្រុមគ្រួសាររបស់គាត់ទៀតនោះកលអញ្ចឹងហ្សេបានតបទៅហូសេនវិញថាអញ្ចេះអ៊ូហុមអាលូអាលីពួកគេទាំងអស់នេះគឺជាក្រុមគ្រួសាររបស់អាលីមានន័យថាអាលីហើយនិងគ្រួសាររបស់គាត់កូនរបស់គាត់ចៅរបស់គាត់គ្រួសារទាំងអស់ហ្នឹងគឺស្ថិតនៅក្នុងគ្រួសាររបស់នប៊ីសល្លឡោះអាលីវ៉ាសឡាំវ៉ាអាលូអាកីលហើយក្រុមគ្រួសាររបស់អាកីលគ្រួសាររបស់អាកីលទាំងអស់ក៏ស្ថិតនៅក្នុងគ្រួសាររបស់នប៊ីសល្លឡោះអាលីវ៉ាសឡាំផងដែរវ៉ាអាលូជាអ្វារគ្រួសាររបស់ជាអ្វារវ៉ាអាលូអាប់បាសហើយគ្រួសាររបស់អាប់បាសចឹងលន់ចង់និយាយថាគ្រួសាររបស់អាលីក៏ដោយគ្រួសាររបស់អាកីលគ្រួសាររបស់ជាអ្វារគ្រួសាររបស់អាប់បាសក៏ដោយគឺអ្នកដែលតាមនប៊ីមូហាំម៉ាត់សល្លឡោះអាលីវ៉ាសឡាំអ្នកដែលជឿទៅចំពោះនប៊ីអ្នកដែលអនុវត្តទៅតាមអ្វីដែលនប៊ីសល្លឡោះបាននាំមកណានឹងគឺគ្រួសាររបស់នប៊ីមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាំនោះហើយពួកគាត់ទាំងអស់គ្នានោះគឺជាអ្នកដែលមិនអាចទទួលសតកោះបានទេហើយក៏មិនអាចទទួលហ្សាកាតបានដែរកលគុលហាអ៊ូឡាហ៊ូរីមសដកាអញ្ចឹងហ៊ូសេននេះក៏សួរតទៅទៀតតើអ្នកទាំងអស់គ្នានោះគឺអ្នកដែលគេហាមឃាត់មិនឲ្យទទួលសតកោះឬសួរទៅហ្សេទៀតណាពួកគាត់តើបិអ៊ីនអតនប៊ីទេអញ្ចឹងបើមកសួរមកសួរហ្សេដែលជាសាប៉ានប៊ីនេះកលណាមហ្សេបានតបទៅវិញថាបាទពិតប្រាកដហើយអញ្ចឹងនៅក្នុងហាឌីសនេះបង្ហាញអំពីគ្រួសាររបស់នប៊ីសល្លឡោះអាលីហ៊ីវ៉ាសាមិនមែនត្រឹមតែភារយារបស់គាត់ទេសូម្បីតែគ្រួសាររបស់អាលីគ្រួសាររបស់អាកីលគ្រួសាររបស់ជាអ្វារគ្រួសាររបស់អាបាសដូចដែលលើកឡើងមុននេះមួយទីនេះណាទាំងអស់គ្នានឹងគឺសត់សង្កតែជាសាច់ញាតិរបស់នប៊ីគ្រួសាររបស់នប៊ីសល្លឡោះអាលីហ៊ីវ៉ាសាឡាំអញ្ចឹងគ្រួសាររបស់នប៊ីណាក៏ដោយណាអ្នកណាក៏ដោយគឺយើងត្រូវតែឲ្យតម្លៃយើងតែលើកតម្កើងយើងត្រូវកោថាអ៊ីក្រមណាចំពោះពួកគាត់ទាំងអស់គ្នាដែលសារតែពួកគាត់គឺជាគ្រួសាររបស់នប៊ីសល្លឡោះអាលីហ៊ីវ៉ាសាឡាំហើយនៅក្នុងហាឌីសនេះនប៊ីសល្លឡោះអាលីហ៊ីវ៉ាសាឡាំជំរុញនិងលើកទឹកចិត្តឲ្យប្រកាន់ខ្ជាប់ទៅតាមអល់កុរអានពីព្រោះនៅក្នុងអល់កុរអានមានការចងល់បង្ហាញមាននូរណាมันអាចនឹងអត់តាមកុរអានបានទេត្រូវតែប្រកាន់ខ្ជាប់តាមអល់កុរអានុលគារីមហាដាវសល្លឡោះអាឡានប៊ីណាមូហាំម៉ាឌវ៉ាអាឡាអាលីហ៊ីវ៉ាសហ្បីវសឡាមូអាឡៃគុមវ៉ារ៉ហ្មាតុលឡោហ៊ីវ៉ាបារកាតូ